ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Facebook Page និង YouTube Channel Sleuk Teuy នៅថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនអំពីរបៀបធ្វើទឹកស្ករសម្រាប់ធ្វើនំលោកខែគ្រឿងផ្សំសម្រាប់ធ្វើទឹកស្ករនេះគឺមានតែ4មុខតែប៉ុណ្ណោះមានដូចជាស្ករទឹកក្រូចឆ្មាលឿងហើយនិង baking soda ចំពោះក្រូចលឿងនេះបើសិនជាបងប្អូនពិបាកស្វែងរកបងប្អូនអាចប្រើជាក្រូចឆ្មាយើងជំនួសក៏បានដែរចាក្រូចលឿងនេះគឺនាងខ្ញុំកាត់ជាកង់កម្រាស់ប្រហែលជាប៉ុនចង្កឹះចំពោះស្ករគឺនាងខ្ញុំជ្រើសរើសយកស្ករអំពៅដែលមានពណ៌ក្រហមបងប្អូនអាចប្រើជាស្ករសយើងពណ៌សស្គូសនោះក៏បានដែរចាគ្រាន់តែថាទឹកស្ករនៅពេលដែលធ្វើរួចរាល់ទៅចំពោះទឹកស្ករដែលធ្វើពីស្ករសគឺវាមិនសូវជាក្រហមខ្លាំងដូចស្ករពណ៌ក្រហមនោះទេបរិមាណស្ករចំនួន1គីឡូក្រាមត្រូវប្រើទឹកចំនួន600មីលីលីត្រចាចាក់ទឹកហើយនឹងស្ករចូលនៅក្នុងឆ្នាំងរួចហើយគឺនាងខ្ញុំលើកឆ្នាំងនោះដាក់ដណ្ដាំនៅលើភ្លើងកម្លាំងភ្លើងដែលដណ្ដាំស្ករជាដំបូងនៅពេលដែលទឹកស្ករអត់ទាន់ពុះនោះគឺនាងខ្ញុំប្រើកម្លាំងភ្លើងមធ្យមនៅពេលដែលទឹកស្ករពុះគឺនាងខ្ញុំបន្ថយភ្លើងមកកម្រិតទាបវិញនៅពេលដែលទឹកស្ករពុះគឺនាងខ្ញុំចាប់ផ្ដើមដាក់ក្រូចឆ្មាដែលបានហាន់ពីខាងដើមនោះចូលចាបន្តរំងាស់ជាមួយនឹងទឹកស្ករនេះគឺត្រូវចំណាយពេលរៀងយូរដែរដើម្បីរំងាស់ចាគឺនាងខ្ញុំប្រើរយៈពេលប្រហែលជាជាង2ម៉ោងខណៈពេលដែលកំពុងតែរំងាស់ទឹកស្ករនោះសូមបងប្អូនកុំកូរឲ្យសោះចាបើសិនជាមានពពុះសូមដួសពពុះដោយថ្នមជាទីបំផុតចាខណៈពេលដែលរំងាស់ទឹកស្ករនោះបងប្អូនត្រូវតែឧស្សាហ៍មើលកម្រិតភ្លើងចាបើសិនជាកម្រិតភ្លើងដែលយើងបន្ថយនឹងធ្វើឲ្យទឹកស្ករនៅតែពុះខ្លាំងដូច្នេះបងប្អូនត្រូវតែបន្តបន្ថយកម្រិតភ្លើងនោះឲ្យវាថយចុះមកទាបបន្តិចទៀតនិយាយរួមគឺទឹកស្ករយើងរំងាស់ឲ្យវាពុះតិចតែប៉ុណ្ណោះចានេះខ្ញុំបញ្ជាក់ជូនបងប្អូនបន្តិចចំពោះតិចនិចនៃការធ្វើទឹកស្ករនេះទី1គឺយើងត្រូវតែរំងាស់ទឹកស្ករនោះរយៈពេលប្រហែលជា2ទៅ3ម៉ោងដោយប្រើកម្លាំងភ្លើងតិចជាទីបំផុតហើយមួយទៀតគឺយើងមិនត្រូវកូរទឹកស្ករនៅពេលដែលយើងកំពុងតែរំងាស់នោះទេចាបើសិនជាមានពពុះគឺយើងត្រូវតែដួសវាដោយថ្នមជាទីបំផុតចាទឹកស្ករនៅពេលដែលរំងាស់បានជាង2ម៉ោងគឺនេះខ្ញុំដួសទឹកស្ករតេស្តមើលដោយដួសដាក់នៅក្នុងស្លាបព្រាបន្តិចហើយយកមកបន្តក់នៅក្នុងទឹកចានៅពេលដែលបន្តក់នៅក្នុងទឹកទៅឃើញថាស្ករវាអត់រលាយនោះបានន័យថាស្កររបស់យើងខាប់បានល្អហើយជំហានបន្តគឺនេះខ្ញុំចាប់ផ្ដើមលាយម្សៅ baking soda លាយជាមួយទឹកបន្តិចចាកូរឲ្យរលាយចាក្រោយពីតេស្តឃើញថាទឹកស្កររបស់យើងនឹងខាប់ល្អមិនរលាយនៅក្នុងទឹកដូច្នេះគឺនេះខ្ញុំបិទភ្លើងនិងស្រង់ចំណិតក្រូចនឹងចេញចាចំណិតក្រូចនេះបើសិនជាបងប្អូនស្រង់ហើយសូមបងប្អូនកុំចោលអីយើងអាចយកមកប្រើការដើម្បីឆុងជាមួយនឹងទឹកតែបានក្រោយពីស្រង់ចំណិតក្រូចចេញអស់ហើយគឺនឹងខ្ញុំចាក់ម្សៅ baking soda ដែលបានលាយជាមួយនឹងទឹកនោះចូលទៅក្នុងទឹកស្កររបស់យើងចានៅពេលដែលចាក់ចូលទៅគឺឃើញថាវាបែកពពុះស្គល់ខ្លាំងតែម្ដងដូច្នេះគឺនឹងខ្ញុំកូរវាតែបន្តិចទេដោយថ្នមហើយទុកទឹកស្ករនោះរយៈពេល1យប់ចាបងប្អូននៅពេលដែលទុក1យប់ទៅគឺថាពពុះនៃ baking soda ហ្នឹងគឺវាបែកពពុះអស់ហើយចាគឺទឹកស្កររបស់យើងគឺមានសភាពបែបនេះគឺខាប់ល្អមែនតើចាដូច្នេះបងប្អូនអាចផ្ទេរទឹកស្កររបស់យើងនឹងចូលទៅក្នុងក្រឡកែវដែលស្អាតមួយដើម្បីទុកប្រើការធ្វើជានំលោកខែចាបញ្ជាក់ជូនបងប្អូនថាទឹកស្ករនេះយើងស្ងោរហើយភ្លាមមិនអាចយកទៅប្រើការធ្វើជានំលោកខែបានភ្លាមនោះទេចាយើងត្រូវចំណាយពេលរក្សាទុកវាយ៉ាងហោចណាស់ក៏3សប្តាហ៍ដែរចានាងខ្ញុំនឹងចេញវីដេអូបន្តទៀតអំពីការរៀបចំគ្រឿងផ្សំផ្សេងទៀតសម្រាប់ធ្វើនំលោកខែដូច្នេះសូមបងប្អូនកុំភ្លេចរងចាំទស្សនាទាំងអស់គ្នានៅពេលនេះគឺនាងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូបន្តទៀត